នារីវ័យក្មេងម្នាក់បើករថយន្តស៊េរីទំនើបបុករះម៉ូតូយ៉ាងច្រើនគ្រឿងផ្អើលហាងកាហ្វេបាទប្រិយមិត្តអរគ្នាហេតុការណ៍នេះបានកើតឡើងនៅឯខេត្តសៀមរាបបាទនារីវ័យក្មេងម្នាក់បានបើកបររថយន្តទំនើបបុករះម៉ូតូចំនួន8គ្រឿងដែលចតទុកចោលនៅមុខហាងកាហ្វេហើយចុះកិច្ចខ្លួនបាត់តែម្ដងបន្ទាប់ពីកើតហេតុម្ចាស់ម៉ូតូរងគ្រោះចំនួន7គ្រឿងបានដាក់ពាក្យបណ្ដឹងនៅសល់តែម្ចាស់ម៉ូតូមួយគ្រឿងប៉ុណ្ណោះมันបានដាក់ពាក្យបណ្ដឹងនោះទេក្រោយមកបងប្អូនរបស់នារីបើករថយន្តបង្កចូលខ្លួនដោះស្រាយនិងសងសំណងជូនម្ចាស់ម៉ូតូរងគ្រោះ7នាក់នៅទីស្នាក់ការចរាចរណ៍មាត់ស្ទឹងសៀមរាបហេតុការណ៍ខាងលើនេះបង្កឲ្យមានការផ្ញើផ្អើលកើតឡើងកាលពីរសៀលថ្ងៃទី14ខែកុម្ភៈឆ្នាំ2023ស្ថិតនៅខាងត្បូងរង្វង់មូលផ្សារចាស់ក្នុងសង្កាត់ស្វាយដង្គមក្រុងសៀមរាបខេត្តសៀមរាបរថយន្តស៊េរីទំនើបមួយគ្រឿងខាងលើម៉ាក Mixider ML 500ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ2A5712 បើកបរដោយនារីវ័យក្មេងម្នាក់មិនស្គាល់តាក់សញ្ញាណមន្ត្រីចរាចរណ៍ប្រាប់នៅរសៀលថ្ងៃពុធទី15ខែកុម្ភៈឆ្នាំ2023ថាករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តទំនើបម៉ាក Mixider ML 500ពណ៌ខ្មៅបើកបរមកពីទិសដៅពីកើតទៅលិចជ្រុលចង្កូតទៅបុករះម៉ូតូចំនួន8គ្រឿងដែលចតទុកចោលនៅមុខហាងកាហ្វេមួយកន្លែងស្ថិតនៅក្នុងសង្កាត់ស្វាយដង្គមជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះយើងពុំអាចសុំការបំភ្លឺពីលោកវរសណៃតូជាវុធីនាយរងការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបទេប៉ុន្តែត្រូវបានលោកវរសណៃឯកសោមវិរៈនាយការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកប្រគល់តួនាទីដើម្បីឲ្យជួយដោះស្រាយបាទប្រិមត្តទាំងអស់គ្នាអញ្ចឹងហេតុការណ៍នេះក៏ជាបទពិសោធន៍មួយសម្រាប់បងប្អូនដែលបើកបរទាំងឡាយនឹងសូមឲ្យមានការប្រុងប្រយ័ត្នបាទជាពិសេសគឺនារីដៃថ្មីឡើងកាន់ចង្កូតឡាននោះគឺសូមឲ្យគិតថានៅខាងមុខខាងក្រោយជុំវិញយើងសុទ្ធតែជាគ្រោះថ្នាក់សុទ្ធតែជាហានិភ័យហើយករណីសំណាងហើយមិនមានប៉ះពាល់ទៅដល់អាយុជីវិតបាទបងប្អូនប្រជាពលរដ្ឋរបស់យើងបាទអញ្ចឹងខូចខាតតែទ្រព្យសម្បត្តិនោះទេបាទអញ្ចឹងធ្វើម៉េចឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាហើយទៀតសោតនោះបងប្អូនដែលបើកបរទាំងឡាយហ្នឹងសូមឲ្យបាទធ្វើការប្រុងប្រយ័ត្នឲ្យបានខ្ពស់កុំប្រមាទបាទធ្វើម៉េចយើងត្រូវគិតអំពីសុវត្ថិភាពខ្លួនយើងហើយនិងអ្នកដទៃបាទកុំមានការថាងវាមិនអីទេបុកវាមួយអីចឹងទៅបាទអញ្ចឹងมันល្អទេបាទហើយតែកាលណាមានបញ្ហាកើតឡើងនោះគឺយើងវិបដិសារីមួយហើយមួយទៀតខាតបងទាំងពេលវេលាបាទខាតបងទាំងលុយកាក់បាទអញ្ចឹងគឺអត់មានអីចំណេញទេឲ្យតែគ្រោះថ្នាក់កើតឡើងអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបើកបរដោយការប្រុងប្រយ័ត្នបាទ